ដោយយល់អំពីភាពសំខាន់ខ្លាំងដៃយោធាទាំងពីរប្រទេសត្រូវនិយាយរោគគ្នានៅក្នុងពេលកំពុងមានភាពតានតឹងនៅថ្ងៃសៅរ៍ទី4កុម្ភៈក្រោយពីបានបាញ់បាល់ុងចារកម្មរបស់ជនទម្លាក់ភ្លាមក្រសួងការបរទេសអាមេរិកបានរៀបចំសំណាធតោងតាមខ្សែទូតសុវត្ថិភាពរវាងរដ្ឋមន្ត្រីលុយអូស្ទីននិងសម្ភាកីលូវ៉ៃហ្វេងហេក៏ប៉ុន្តែគួរឲ្យសោកស្ដាយ គុំនេះចិនបដិសេធនេះបតាមការលំអិតរបស់អ្នកនាំពាក្យមុនទីបញ្ជាការអ្នកនាំពាក្យរូបនេះបានអះអាងទៀតថាបដិសេធមិនអោយមានការចែកគ្នាឋានៈរដ្ឋមន្ត្រីក្រសួងការពារជាតិបញ្ជាក់ថាទំអ្នកតំណងប្រវៀងមហាអំណាចអាមេរិកនឹងចិនពិតជាធ្លាក់ស្រុតចុះយ៉ាងខ្លាំងមែនក៏ប៉ុន្តែអាមេរិកសន្យានៅតែបន្តបើកចំហបណ្ដាញសម្រាប់តាក់ទងគ្នាជំនាញ ក៏ប៉ុន្តែរដ្ឋាភិបាលចិនបានឲ្យដឹងនៅថ្ងៃច័ន្ទទី6កុម្ភៈថាការបាញ់ទំលាក់បាឡុងចិនដែលមានភេរកិច្ចស៊ីវិលស្រាវជ្រាវផ្នែកអាកាសធាតប៉ះពាល់ធ្ងន់ធ្ងរនិងធ្វើឲ្យខូចខាតដំណងរវាងប្រទេសទាំងពីរខាងនោះហើយនៅក្នុងថ្ងៃដល់ដែរនោះអាមេរិកបានប្រកាសរើសបានបំ្នៃខ្លះនៃបាឡុងចិន បាតាមមន្ត្រីបញ្ជាការណ៍បាឡុងមានប្រវែង60ម៉ែត្រមានយងឧបករណ៍ជាបន្ទុកទំងន់1តោនដែលគេនៅមិនទាន់ស្រង់បានឡើយទេអាមេរិកគ្មានចេតនាប្រកួតបំ្នៃបាឡុងទៅឲ្យចិនវិញឡើយពីព្រោះនេះគឺជាឱកាសល្អសម្រាប់អាមេរិកសិក្សានិងបានយល់កាន់តែច្បាស់អំពីឧបករណ៍របស់ចិននេះបាតាមសម្ដីរបស់អ្នកទទួលខុសត្រូវអាមេរិកម្នាក់សូមបញ្ជាក់ថាឧបទ្ទហេតុបាឡុងចារកម្មចិនបានជំរុញឲ្យរដ្ឋមន្ត្រីការបរទេសអាមេរិកលោក ចូលនៅនេតិចុងក្រោយដំណើរទស្សនកិច្ចនៅទីក្រុងប៉េកាំងដែលមានកម្មវិធីស្ដារទំនាក់ទំនងប្រទេសទាំងពីរឲ្យបានប្រសើរឡើងវិញរដ្ឋបាលលោក Biden ធានាថានឹងត្រូវរៀបចំទស្សនកិច្ចនេះសារជាថ្មីនៅពេលណាដែលមានលក្ខខណ្ឌគ្រប់គ្រាន់